Hello everyone. Today I will show you the forms of present simple and how to use it. ថ្ងៃនេះខ្ញុំនឹងលើកយកមេរៀន present simple ដើម្បីមកចែករំលែកដល់អ្នកទាំងអស់គ្នាហើយខ្ញុំនឹងបង្ហាញអំពីវិធីប្រើហើយនិងទម្រង់របស់វាអញ្ចឹងកុំឲ្យខាតពេលយូរយើងចូលមើលទាំងអស់គ្នា Let's go ខាងក្រោមនេះគឺជាទម្រង់របស់ present simple អញ្ចឹង present simple គឺយើងមាន subject plus verb 1 plus object ប្រធានបូកជាមួយកិរិយាសព្ទខ្ទង់ទី1បូកជាមួយនឹងកម្មបទរបៀបប្រើទី1 The present simple is used to express an action that happens again and again or present habit បានន័យថា present simple គឺយើងប្រើមកដើម្បីបង្ហាញពីសកម្មភាពមួយដែលកើតឡើងដដែលឬក៏ជាទម្លាប់ក្នុងកាលបច្ចុប្បន្ន Examples ឧទាហរណ៍ I go to work by motorcycle every day អញ្ចឹងសកម្មភាពហ្នឹងគឺវា happen again and again He smokes 20 cigarettes a day. He smokes 20 cigarettes a day. គាត់ជក់បារីមួយថ្ងៃ20ដើមអញ្ចឹងប្រយោគហ្នឹងគឺបង្ហាញពី present habit ទម្លាប់ក្នុងពេលបច្ចុប្បន្ន My daughter does the washing up every morning. My daughter does the washing up every morning. កូនស្រីរបស់ខ្ញុំបោកគក់ណា washing up ហ្នឹងបោកគក់ជារៀងរាល់ព្រឹកអញ្ចឹងសកម្មភាពហ្នឹងគឺវាកើតឡើងទៀងទាត់នៅពេលវេលាណាមួយបង្ហាញពី regular She washes her hair twice a week She washes her hair twice a week នាងកក់សក់2ដងក្នុងមួយសប្តាហ៍ My cousin does the washing on Sundays My cousin does the washing on Sunday បានន័យថាជារៀងរាល់ថ្ងៃឲ្យតែថ្ងៃអាទិត្យហ្នឹងគឺគាត់បោកគក់កៅអៅរបស់គាត់ហើយ I usually get up at 5 o'clock in the morning I usually get up at 5 o'clock in the morning ខ្ញុំតែងតែក្រោកពីគេងនៅម៉ោង5ពេលព្រឹក I rarely go for a walk at night I rarely go for a walk at night ខ្ញុំកម្រដើរពេលយប់ណាស់ We often pay attention to our course We often pay attention to our course ពួកយើងតែងតែផ្ដោតឬក៏យកចិត្តទុកដាក់ទៅលើវគ្គសិក្សារបស់ពួកយើង Marie doesn't often drink coffee Marie doesn't often drink coffee Marie គាត់មិនសូវផឹកកាហ្វេទេអញ្ចឹងគឺប្រយោគទាំងអស់ហ្នឹងបង្ហាញពីសកម្មភាពមួយកើតឡើងនៅក្នុងពេលបច្ចុប្បន្នហើយវាខ្លះជាសកម្មភាពដែលកើតឡើងម្ដងហើយម្ដងទៀតសកម្មភាពខ្លះគឺជាទម្លាប់បន្ទាប់ពីចប់ពីឧទាហរណ៍នេះទៅយើងមើលរបៀបប្រើទី2របស់វា The present simple is used to express a fact which is always true បានន័យថា present simple ហ្នឹងគឺយើងប្រើមកបង្ហាញពីអ្វីមួយដែលជាការពិតហើយវាតែងតែត្រឹមត្រូវគឺវាត្រូវជានិច្ចឥឡូវយើងមើលឧទាហរណ៍របស់វា The earth goes around the sun The earth goes around the sun ផែនដីវិលជុំវិញព្រះអាទិត្យអញ្ចឹងវាគឺជាការពិតមួយហើយ Vegetarians don't eat meat Vegetarians don't eat meat អ្នកញ៉ាំបួសអត់ញ៉ាំសាច់ទេ The earth has a round shape The earth has a round shape ផែនដីមានរាងមូល The sun rises in the east The sun rises in the east
ព្រះអាទិត្យរះនៅទិសខាងកើត The sun set in the west. The sun set in the west. ព្រះអាទិត្យលិចនៅទិសខាងលិចអញ្ចឹងព្រះអាទិត្យរះនៅទិសខាងកើតហើយលិចនៅទិសខាងលិចវាគឺជា fact មួយដែល always true. Water boils in 100 centigrade. ទឹកពុះនៅសីតុណ្ហភាព100អង្សាសេ The present simple is used to express a fact which stay the same for long time. Present simple គឺប្រើបង្ហាញពីការពិតហើយវាបង្ហាញពីគេគឺវាអ្វីមួយដែលកើតឡើងហ្នឹងគឺវានៅដដែលហើយរយៈពេលយូរ Example I live in a flat in the center of town. ខ្ញុំរស់នៅក្នុងផ្ទះល្វែងនៅឯទីក្រុងកណ្ដាលទីក្រុង center of town. My elder brother works in an export and import company. Export and import ក្រុមហ៊ុននាំចេញនាំចូលណាបងប្រុសរបស់ខ្ញុំធ្វើការនៅក្នុងក្រុមហ៊ុននាំចេញនាំចូលមួយ Nurse look after patients in hospital. គិលានុបដ្ឋាយិកាមើលថែអ្នកជំងឺនៅក្នុងមន្ទីរពេទ្យ My father works in a ministry of interior. ឪពុករបស់ខ្ញុំធ្វើការនៅក្រសួងមហាផ្ទៃ បន្ទាប់ពីយើងមើលការប្រើរបស់ present simple ហើយឥឡូវយើងមកមើលចំណុចសម្គាល់សំខាន់មួយទៀតយើងមកមើលចំណុចសំខាន់របស់វាក្នុងការប្រើជាមួយនឹង third person singular subject ជាមួយនឹងប្រធានឯកវចនៈអញ្ចឹងលក្ខខណ្ឌទី1 add s to verb អញ្ចឹងគឺយើងថែម s ទៅលើកិរិយាសព្ទនៅពេលដែលវាប្រើជាមួយ third person singular ឧទាហរណ៍ពាក្យ stop យើងដូរទៅជា stops laugh laughs hit hits wear wears run runs beg begs come comes អញ្ចឹងគឺយើងថែម s ទៅលើកិរិយាសព្ទទាំងអស់ហ្នឹងវានៅមានច្រើនទៀតប៉ុន្តែនេះខ្ញុំគ្រាន់តែលើកមកជាឧទាហរណ៍ឲ្យអ្នកទាំងអស់គ្នាទេណាអញ្ចឹងយើងមើលចំណុចសម្គាល់ទី2គឺយើង add es to verb that end in ss sh ch ហើយនឹង o អញ្ចឹងគឺយើងថែម es ទៅលើកិរិយាសព្ទទាំងឡាយណាដែលបញ្ចប់ទៅដោយ ss sh ch ហើយនឹង o ឧទាហរណ៍ kiss kisses miss misses brush brushes wash washes watch watches go goes do does អញ្ចឹងពាក្យទាំងអស់ហ្នឹងគ្រាន់តែជាឧទាហរណ៍ទេយើងនៅមានពាក្យជាច្រើនទៀតខ្ញុំលើកមកបង្ហាញអ្នកទាំងអស់គ្នាខ្លះៗណាឲ្យដឹងពីលក្ខខណ្ឌរបស់វាកុំឲ្យថាហេតុអីក៏ពេលខ្លះមានតែ s ពេលខ្លះមាន es វានៅមានមួយទៀតថែម ies អញ្ចឹងយើងមើលលក្ខខណ្ឌទី3 verbs that end in a consonant plus y change y to ies អញ្ចឹងកិរិយាសព្ទទាំងឡាយណាដែលបញ្ចប់ដោយព្យញ្ជនៈមួយបូកជាមួយ y អញ្ចឹងគឺយើងដូរ y ទៅជា ies សម្រាប់កិរិយាសព្ទណាអញ្ចឹងមើលឧទាហរណ៍ try tries cry cries tidy tidies fly flies bury buries study studies អូខេអរគុណច្រើនអ្នកទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូនេះពីដើមដល់ចប់ហើយខ្ញុំនឹងធ្វើវីដេអូមេរៀនផ្សេងទៀតចែកជូនដល់អ្នកទាំងអស់គ្នាហើយបើសិនជាអ្នកទាំងអស់គ្នាតម្រូវការថាចង់ដឹងមេរៀនណាមួយអាចសួរឬក៏ប្រាប់នៅក្នុង comment បានខ្ញុំនឹងព្យាយាមធ្វើអ្វីដែលអ្នកទាំងអស់គ្នាចង់ដឹងចង់ចេះចែករំលែកណា
អរគុណច្រើនអ្នកទាំងអស់គ្នាជួបគ្នាវីដេអូក្រោយ Thank you so much for watching my video. See you next time. Bye bye.